វិជូសកម្មប៉ះពាល់ដល់សុខភាពឬក៏អាយុជីវិតរបស់បងប្អូនទាំងអស់គ្នាដាក់ពុបហែកឆ្វោកចេញតែម្ដងណាបាទទូរស័ព្ទដៃកាន់តែទំនើបកាន់តែមានគ្រោះថ្នាក់កាន់តែធ្វើឲ្យបុគ្គលដែលប្រើប្រាស់ទូរស័ព្ទដៃទាំងអស់គឺប្រឈមនឹងគ្រោះថ្នាក់ឬក៏ជំងឺផ្សេងៗតាមរយៈការប្រើប្រាស់សម្ភារៈឬក៏ device ផ្សេងៗដែលផ្ទុកបើយើងនិយាយថារបស់ទាំងអស់នេះគឺប្រើទៅមានបញ្ហាគឺដោយសារវិជុសកម្មខ្លាំងតែម្ដងណាឥឡូវក្នុងចំណោមទូរស័ព្ទទាំង4គ្រឿងហ្នឹងនៅពេលដែលខ្ញុំប្រើដាក់កាក់ត្រៃភពដែលចាស់ចូលណាដាក់ចូលមកដាក់នៅចំកតាហ្មងណាបាទហើយខ្ញុំពិសោធន៍ឲ្យបងប្អូនទាំងអស់គ្នាមើលម្ដងទៀតណាបាទដាក់ពុបហែកឆ្វោកចេញតែម្ដងណាបាទឲ្យតែបងប្អូនទាំងអស់គ្នាបញ្ជាក់ម្ដងទៀតជាលើកទី2ម្ដងទៀតបាទបាទហែកចេញធម្មតាណាបាទអញ្ចឹងបងប្អូនចង់បានសុខភាពល្អអាយុវែងហើយមានបងប្អូនជាពិសេសអាជីវករមួយចំនួនឬក៏អ្នករស់ស៊ីអាយដាមលោកអង្ញាផ្សេងៗគាត់ប្រើគាត់មានលទ្ធភាពជីវភាពរបស់គាត់អឺនិយាយថាកំពូលជីវភាពដល់គាត់កំពូលប៉ុន្តែការណាប្រើអានឹងច្រើនវាធ្វើឲ្យប៉ះពាល់សុខភាពប៉ុន្តែគាត់មានលុយច្រើនក៏ដោយប៉ុន្តែទូរស័ព្ទដៃកាន់តែទំនើបគឺកាន់តែមានគ្រោះថ្នាក់ហើយអ្វីដែលសំខាន់ទូរស័ព្ទច្រើនល្អសម្រាប់ទំនាក់ទំនងហើយបច្ចេកវិទ្យាទំនើបគឺកាន់តែល្អដែរណាប្រើប្រាស់ទៅទលំទលាយប៉ុន្តែការណាផាក់បើយើងនិយាយផលប៉ះពាល់សារវិជូសកម្មប៉ះពាល់ដល់សុខភាពឬក៏អាយុជីវិតរបស់បងប្អូនទាំងអស់គ្នាអញ្ចឹងប្រសិនបើបងប្អូនទាំងអស់គ្នាចង់បានសុខភាពល្អអាយុវែងបងប្អូនអាចទំនាក់ទំនងដើម្បីយកកាក់ម្នាក់មួយដើម្បីយកទៅប្រើប្រាស់ក្នុងគោលបំណងឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អអាយុវែងទាំងអស់គ្នាណាឥឡូវខ្ញុំពិសោធន៍ជាលើកទី2ជូនបងប្អូនទាំងអស់គ្នាម្ដងទៀតថាកាលណាខ្ញុំដាក់កាក់ត្រៃភពដែលចាស់នេះចូលហើយទៅលើប្រភពទៅលើប្រភេទទូរស័ព្ទផ្សេងៗដែលមានផ្ទុកវិជុសកម្មណាតើវាមានលទ្ធភាពកាត់ផ្ដាច់វិជុសកម្មឬក៏យ៉ាងណាណាបងប្អូនទាំងអស់គ្នាមើលណាកាក់ត្រៃភពដែលចាស់គឺមានអតិភិបគឺមានលទ្ធភាពក្នុងការកាត់ផ្ដាច់វិជូសកម្មសម្រាប់ទូរស័ព្ទរបស់យើងទាំង4គ្រាប់នេះតែម្ដងបាទណានេះឥឡូវខ្ញុំដកកាក់ត្រៃភពដែលចាស់របស់ខ្ញុំចេញហើយខ្ញុំវាស់ទៅលើទូរស័ព្ទទាំង4គ្រឿងឲ្យបងប្អូនទាំងអស់គ្នាមើលម្ដងទៀតណាបាទចូលវិញធម្មតាណាបាទអូខេអញ្ចឹងទូរស័ព្ទមិនថាថ្មីឬក៏ចាស់អន់មិនទំនើបឬក៏ថ្មីឬក៏ទំនើបឬក៏សេរីណាទេគឺសុទ្ធតែមានទុកទៅដោយវិជុសកម្មប្រសិនបើបងប្អូនកាន់តែប្រើគឺកាន់តែមានគ្រោះថ្នាក់អញ្ចឹងដើម្បីឲ្យបានសុខភាពល្អអាយុវែងបងប្អូនអាចខមមិនទៅលើវីដេអូនេះដើម្បីទទួលបានកាក់ត្រៃភពដែលចាស់ម្នាក់មួយយកទៅប្រើប្រាស់ក្នុងគោលបំណងឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពអាយុ
សុខភាពល្អហើយនឹងអាយុវែងទាំងអស់គ្នាបាទសម្រាប់វីដេអូនេះខ្ញុំចែករំលែកប៉ុណ្ណឹងយើងនឹងជួបគ្នានៅវីដេអូក្រោយបន្ថែមទៀតបាទសូមអរគុណបាទ